បាទសូមអនុញ្ញាតគោរពជម្រាបសួរបាទនិងសួស្តីទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាណាបាទនៅក្នុងថ្ងៃទី22ខែ1ឆ្នាំ2026បាទអញ្ចឹងនៅក្នុងថ្ងៃទី22ខែ1ឆ្នាំ2026នេះបាទជួបជាមួយនឹង admin សាជាថ្មីម្ដងទៀតហើយបាទហើយពុកម៉ែបងប្អូនអាចជួយចុច like និងជួយចុចជាវឲ្យ admin បានម្នាក់មួយម្នាក់ពីរមកណាបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់បានចូលមកទស្សនានៅក្នុងការ live ឬក៏នៅក្នុង page ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទជួយ like និងជួយ share ឲ្យ admin បានម្នាក់មួយម្នាក់ពីរណាបាទតោះឥឡូវយើងទៅផ្ទៀងផ្ទាត់សម្រាប់លទ្ធផលនៅក្នុងថ្ងៃទី21កាលពីម្សិលមិញបាទសម្រាប់តម្រុយដែល admin free ចែកជូនឲ្យពុកម៉ែបងប្អូនអឺនេះគឺជាតម្រុយដែល admin free នៅក្នុងថ្ងៃទី21ពុកម៉ែបងប្អូនណាបាទគឺថ្ងៃទី21អឺយើងមកផ្ទៀងផ្ទាត់ទាំងអស់គ្នាបាទសម្រាប់ម៉ោង4ពុកម៉ែបងប្អូនអឺសម្រាប់ម៉ោង4នេះពុកម៉ែបងប្អូនណាបាទអញ្ចឹងគឺយើងឃើញថាសម្រាប់ប៉ុស្តិ៍ A ចេញ79បាទសម្រាប់ប៉ុស្តិ៍ A គឺចេញ79ពុកម៉ែបងប្អូនអ៊ំពូមីងបាទហើយសម្រាប់ប៉ុស្តិ៍ B ពុកម៉ែបងប្អូនណាបាទ97 94ហើយនិងប៉ុស្តិ៍ D 97 94ហើយលេខធំពុកម៉ែបងប្អូនណាបាទគឺ902បាទ902ពុកម៉ែបងប្អូនណាបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងបានហេងទាំងអស់គ្នាដែរបាទឥឡូវយើងមកផ្ទៀងផ្ទាត់នៅលទ្ធផលរបស់យើងកាលពីម្សិលវិញម្សិលមិញពុកម៉ែបងប្អូនណាអឺកាលពីម្សិលមិញយើងចូលអស់ខ្ទង់កៅពុកម៉ែបងប្អូនបាទយើងចូលអស់ខ្ទង់កៅ3ប៉ុស្តិ៍បាទគឺយើងចូល BCD នេះពុកម៉ែបងប្អូនឃើញទេបាទអញ្ចឹងគឺឃើញយើងចូលអុកក្នុងកៅតែសម្រាប់លេខត្រេងបាទសម្រាប់លេខត្រេងគឺយើងស៊ីមកគ្រាប់ពុកម៉ែបងប្អូនណាបាទគឺអត់មានឲ្យ96បាទ96ពុកម៉ែបងប្អូនណាបាទហើយលេខធំនេះក៏ស៊ីមកគ្រាប់ដែរអានេះបើសិនជាយើងចូលលេខតូចក៏យើងចូលលេខធំដែរពុកម៉ែបងប្អូនហើយអានេះក៏ស៊ីមកគ្រាប់ដែរប៉ុស្ A នេះ3កៅគុតវាចេញ2កៅគុតពុកម៉ែបងប្អូនណាបាទអញ្ចឹងគឺយើងសរុបលទ្ធផលគឺយើងបានចូលតែអុកតុងទេបាទយើងចូលតែអុកតុងទេបាទអុកតុងហ្នឹងគឺយើងចូល3ប៉ុស្តិ៍ពុកម៉ែបងប្អូនណាដល់ឥឡូវយើងមកផ្ទៀងផ្ទាត់សម្រាប់ពេលយកទៀតពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាអឺសម្រាប់លេខដូចដែល admin បានបញ្ជាក់ប្រាប់អញ្ចឹងណាបាទថាលេខរបស់ admin គឺ admin ឲ្យលេងតែ2វេនទេបាទម៉ោង4និងម៉ោង6អញ្ចឹងអានេះគឺ30អត់មានចូលទេហើយលេខធំលេខតូចក៏មានចូលដែរអុកតុងចូលទៅខ្ទង់30ប៉ុស្តិ៍ A តែចូលតែមួយប៉ុស្តិ៍នេះអត់ល្អទេចូលតែមួយប៉ុស្តិ៍ចឹងអត់ល្អទេពុកម៉ែបងប្អូនណាបាទដោយសារតែប៉ុស្តិ៍ A នេះវាមាន4ប៉ុស្តិ៍ពុកម៉ែបងប្អូនអញ្ចឹងគឺយើងអត់បានចូលយើងនិយាយទៅគឺយើងថាអត់ចូលតែម្ដងអញ្ចឹងគឺយើងធ្វើបានល្អតែពេលម៉ោង4ទេពុកម៉ែបងប្អូនអ៊ំពូមីងណាបាទយើងធ្វើបានល្អតែពេលម៉ោង4ទេតោះឥឡូវយើងទៅផ្ទៀងផ្ទាត់បាទឥឡូវយើងទៅផ្ទៀងផ្ទាត់សម្រាប់នៅក្នុងថ្ងៃទី22ណាយើងមកមើលតម្រុយនៅក្នុងថ្ងៃទី22បាទសម្រាប់តម្រុយនៅក្នុងថ្ងៃទី22 admin នឹងមានលេខល្អល្អយកមកចែក free ឲ្យពុកម៉ែបងប្អូនថែមទៀតណាបាទប៉ុន្តែពុកម៉ែបងប្អូនកុំភ្លេចជួយបាទជួយចុច like និងជួយចុច share ឲ្យ admin បានម្នាក់មួយម្នាក់ពីរមកពុកម៉ែបងប្អូនបាទចុច like ចុច share ឲ្យ admin បានម្នាក់មួយម្នាក់ពីរមកណាអឺនៅក្នុងថ្ងៃនេះគឺមានលេខល្អសម្រាប់ free ចែកជូនពុកម៉ែបងប្អូនណាបាទអឺថ្ងៃនេះកម្មបញ្ជាក់ចាំបញ្ជាក់ប្រាប់ពុកម៉ែបងប្អូនថាលេខមួយណាល្អយើងលេងម៉ោងម៉ានអីម៉ោងម៉ានបាទអញ្ចឹងនៅក្នុងថ្ងៃនេះគឺយើងមានអូខ្ទង់10និងអូខ្ទង់20បាទអូខ្ទង់10និងអូខ្ទង់20ណាពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទឥឡូវយើងមកមើលនៅពីរលេខបាទយើងមាន11បាទ11 12ណាបាទពុកម៉ែបងប្អូនទាំងគ្នាបាទ11 12បាទហើយសម្រាប់មកគ្រាប់ទៀតគឺ22បាទ22ពុកម៉ែបងប្អូនណាបាទ22និង29បាទ22 29ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាអាចយកលេខទៅលេងតាម admin បានបាទសិតសឹងថាជាលេខល្អល្អបាទមួយទៀតលេខធំពុកម៉ែបងប្អូនណា129 129គុណបាទ129គុណហើយនឹង2 298បាទ298គុណដូចគ្នាណាអឺលេខធំគឺ admin ចង់ឲ្យពុកម៉ែបងប្អូនលេងគុណទៅវាល្អជាងបាទដោយសារតែយើងលេងអត់គុណគឺយើងពិបាកលេងពុកម៉ែបងប្អូនបាទអញ្ចឹងគឺខ្ទង់10នេះគឺល្អពេលម៉ោង4ណាបាទខ្ទង់10គឺល្អពេលម៉ោង4ដោយតែ admin បានបញ្ជាក់ប្រាប់អញ្ចឹងណាខ្ទង់10ល្អពេលម៉ោង4ហើយខ្ទង់20នេះគឺល្អពេលម៉ោង6អញ្ចឹងសម្រាប់ខ្ទង់10ពុកម៉ែបងប្អូនអាចមើលបានបាទគឺយើងមាន11 12បាទ11 12ហើយនឹង129ហើយនឹងអុកខ្ទង់10សម្រាប់ពេលម៉ោង4ហើយពេលម៉ោង6វិញគឺពុកម៉ែបងប្អូនអាចយកខ្ទង់20នេះទៅលេងបានបាទគឺយើងមាន22 29ហើយនិង298បាទអស់ខ្ទង់20ណាសម្រាប់ពេលម៉ោង6បាទសម្រាប់ពេលម៉ោង6អញ្ចឹងពុកម៉ែបងប្អូនបើសិនជាពុកម៉ែបងប្អូនចង់បានលេខដែលច្បាស់បុកច្បាស់ច្បាស់អីពុកម៉ែបងប្អូនអាចតាមដាននៅអឺវីដេអូរបស់ admin ទៅពុកម៉ែបងប្អូននឹងទទួលបានលេខល្អល្អយកទៅលេងជាប្រចាំថ្ងៃបាទហើយសម្រាប់ធ្វើតម្រុយនេះគឺឲ្យពុកម៉ែបងប្អូន free តែម្ដងបាទបាទតែអញ្ចឹងឥឡូវសម្រាប់តម្រុយគឺប៉ុណ្ណឹងទៅចោះពុកម៉ែបងប្អូនណាបាទហើយជូនពរឲ្យទទួលបានលាភសំណាងហេងហេងទាំងអស់គ្នានៅក្នុងថ្ងៃទី22បាទ។